ជំរាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ឆាណែលអារីសេតហើយជួយថ្មីម្ដងទៀតសុខសប្បាយអត់អ្នកទាំងអស់គ្នាសង្ឃឹមថាសុខសប្បាយទាំងអស់គ្នាហើយក្នុងវីដេអូហ្នឹងអាចជាមានសម្លេងរំខានតិចទេដោយសារតែនៅខាងក្រោយតែខ្ញុំគេធ្វើពិធីបុណ្យអញ្ចឹង អាចជាមានសម្លេងរំខានតិចទេក៏សូមអធិស្ឋានផងនៅក្នុងវីដេអូហ្នឹងខ្ញុំនឹងលើកយករឿងក្តីមួយដែលបានកើតឡើងនៅក្នុងប្រទេសជប៉ុនគឺក្តីហ្នឹងគឺនិយាយអំពីបរិភពម្នាក់ដែលបានរំលោភនិងសម្លាប់ស្ត្រីអស់ជាច្រើនអ្នកឬក៏អាចនិយាយបានថាគាត់គឺជាឃាតកររោគចិត្តតែម្ដងហើយក៏សូមខន្តីអភ័យទោសទុកជាមុនផងបើសិនជាខ្ញុំមានកំហុសឆ្គងធំជាមួយណាមួយហើយបើសិនជាអ្នកទាំងអស់គ្នាមានមតិយោបល់យ៉ាងណាអាចខមមិននៅខាងក្រោមបាន
16នៅក្នុងស្រុកអាគីតាប្រទេសជប៉ុនគូរីតាគឺជាកូនប្រុសច្បងនៅក្នុងគ្រួសារដែលមានជីវភាពខ្វះខាតដោយឪពុកម្ដាយរបស់គាត់ប្រកបរបរជាអ្នកនេសាទនៅក្នុងគ្រួសាររបស់គាត់មានបងប្អូនរហូតដល់ទៅ12នាក់ជីវិតគ្រួសាររបស់គាត់ជួបការលំបាកវេទនាខ្លាំងមែនទែនសូម្បីតែសម្លៀកបំពាក់ស្លៀកពាក់រាល់ថ្ងៃហ្នឹងក៏មិនមានគ្រប់គ្រាន់ដែរដូច្នេះហើយទៅធ្វើឲ្យគូរីតាមានការលំបាកខ្លាំងណាស់នៅក្នុងវ័យកុមារភាពរបស់គាត់មិនត្រឹមតែប៉ុណ្ណឹងនោះទេគូរីតាតែងតែត្រូវបានគេសម្លុតវាធ្វើបាបជារៀងរាល់ថ្ងៃនៅពេលដែលគាត់ទៅសាលារៀនហើយដោយសារតែមិនអាចទ្រាំទ្រនឹងការធ្វើបាបពីមិត្តភ័ក្តិបានគូរីតាក៏បានបង្ខំចិត្តឈប់រៀនទាំងវ័យក្មេងហើយក៏ទៅធ្វើស្រែចម្ការវិញទោះបីជាយ៉ាងណាក៏ដោយនៅពេលនោះគាត់ក៏ត្រូវបានគេបណ្ដឹងចេញពីកន្លែងការងារដែរដោយសារតែគាត់មិនអាចទប់ការនោមរបស់គាត់បាននិយាយឲ្យចាំទៅគឺនៅពេលដែលគាត់នោមគឺគាត់អត់ដឹងខ្លួនថាគាត់កំពុងតែនោមទេហើយគូរីតាក៏បានរងសម្ពាធពីជំងឺមួយនេះពីមួយឆ្នាំទៅមួយឆ្នាំរហូតមកដល់ពេលដែលគាត់មានវ័យជំទង់គាត់បានផ្លាស់ប្ដូរការងារប្រហែលជា10ដងនៅក្នុងមួយឆ្នាំហើយមួយរយៈពេលក្រោយមកទៀតគាត់ក៏ត្រូវបានគេបណ្ដឹងចេញពីការងារដដែលប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយក៏គាត់នៅតែខិតខំប្រឹងប្រែងរស់នៅក្នុងជីវិតដ៏លំបាកមួយនេះដែរក្រោយមកនៅក្នុងខែមិថុនាឆ្នាំ1945នៅពេលដែលគូរីតាមានអាយុ19ឆ្នាំគាត់ក៏បានចូលរួមជាមួយកងសេនាតូចថ្មើរជើងមួយប៉ុន្តែពីខែក្រោយមកគាត់ក៏ត្រូវបានគេរំសាយចេញពីកងទ័ពវិញក្រោយមកគូរីតាក៏បានផ្លាស់ប្ដូរទីលំនៅទៅរស់នៅហុកកៃដូវិញដើម្បីធ្វើជាអ្នករករ៉ារ៉ែនៅក្នុងអណ្ដូងរ៉ែមួយកន្លែងចាប់តាំងពីពេលនោះមកអត្តចរិតនិងអាកប្បកិរិយារបស់គាត់ក៏ចាប់ផ្ដើមផ្លាស់ប្ដូរទាំងស្រុងតែម្ដងគាត់បានប្រែពីមនុស្សដែលស្ងប់ស្ងាត់ទៅជាមនុស្សដែលកោងកាចនិងប្រិយផ្សាយវិញបន្ទាប់មកនៅក្នុងខែសីហាឆ្នាំ1946គាត់ក៏បានទៅលួចស្រូវពីកសិករដែលនៅក្បែរនោះយកទៅលក់ដើម្បីយកលុយចាយប៉ុន្តែជាអកុសលគាត់ក៏ត្រូវបានគេចាប់បានដូច្នេះហើយគាត់ក៏ត្រូវបានគេផ្តន្ទាទោសឲ្យជាប់ពន្ធនាគាររយៈពេល1ឆ្នាំ6ខែចាប់តាំងពីពេលនោះមកគូរីតាកាន់តែធ្លាក់ខ្លួនខ្លាំងមែនទែនហើយនៅពេលដែលគាត់បានចេញពីពន្ធនាគារគាត់ក៏បានផ្លាស់ប្ដូរការងារទៅជាអ្នកលក់អង្ករវិញនៅពេលនោះផងដែរប្រទេសជប៉ុនមានការខ្វះខាតចំនួនអង្ករជាខ្លាំងដែលធ្វើឲ្យតម្លៃអង្ករមានការកើនឡើងគូរីតាក៏បានចូលទៅធ្វើការនៅក្នុងក្រុមហ៊ុនលក់អង្ករមួយហើយនៅពេលនោះផងដែរគាត់ក៏មានទំនាក់ទំនងស្នេហាត្រីកោណជាមួយនឹងនារី2នាក់ដោយសារតែស្រឡាញ់មនុស្សស្រី2នាក់ក្នុងពេលតែមួយបែបនេះហើយទើបធ្វើឲ្យនារីទាំង2នាក់នោះដឹងថាគូរីតាមិនមែនជាមនុស្សប្រុសល្អនោះទេនៅពេលដែលគូរីតាបានដឹងថាសង្សាររបស់ខ្លួនទាំង2នាក់នោះបានដឹងពីរឿងលួចលាក់នេះគាត់ក៏បានសម្លាប់នារីទាំង2នាក់នោះចោលភ្លាមៗតែម្ដងដើម្បីបិទបាំងអាកំបាំងរបស់គាត់ហើយដោយសារតែសម្លាប់មនុស្សបានជោគជ័យនិងមិនមានប៉ូលីសណាម្នាក់សង្ស័យមកលើគាត់គូរីតាកាន់តែមានកម្រិតសាហាវប្រិយផ្សាយខ្លាំងជាងមុនទៅទៀតរហូតមកដល់ថ្ងៃទី8ខែសីហាឆ្នាំ1948គាត់ក៏បានធ្វើសកម្មភាពសម្លាប់មនុស្សយ៉ាងសាហាវឃោរឃៅម្ដងទៀតក្នុងកំឡុងពេលដែលគាត់កំពុងតែដើរលួចអាហាររបស់ប្រជាជននៅក្នុងខេត្តតូឈីគីនៅពេលយប់ជ្រៅបន្ទាប់ពីបានបរិភោគអាហារដែលគាត់បានលួចរួចមកគាត់ក៏បានរកមើលផ្ទះសំបានសម្រាប់សម្រាកហើយនៅពេលនោះគាត់ក៏បានក្រឡេកមើលទៅតាមបង្អួចផ្ទះមួយដែលមានភ្លើងភ្លឺគាត់ក៏បានឃើញស្ត្រីម្នាក់ដែលមានអាយុប្រហែលជា24ឆ្នាំកំពុងតែគេងជាមួយទារកដែលមានអាយុប្រហែលជា2-3ខែហើយនៅពេលនោះគំនិតរបស់គូរីតាក៏បានផុសឡើងគាត់ក៏បានព្យាយាមបំបែកកញ្ចក់ដើម្បីចូលទៅក្នុងផ្ទះរបស់ម្ដាយកូនទាំងពីរនាក់នោះស្ត្រីជាម្ដាយនៅពេលដែលបានឃើញបែបនោះនាងមានការភ័យខ្លាចខ្លាំងមែនទែនហើយនាងក៏បានស្រែកយ៉ាងខ្លាំងឲ្យគេជួយប៉ុន្តែគ្មាននរណាម្នាក់បានលឺនៅសម្រែករបស់នាងនោះទេដូច្នេះហើយទើបធ្វើឲ្យគូរីតាមានឱកាសយកខ្សែមកចងនាងហើយបីនាងដាក់ទៅលើក្រែហើយបន្ទាប់មកគាត់ក៏បានសម្លាប់នាងចោលតែម្ដងបន្ទាប់ពីសម្លាប់ស្ត្រីម្នាក់នោះរួចគូរីតាក៏បានរំលោភទៅលើសាក
សពរបស់នាងនៅក្បែរទីរួចដែលទៅតែកើតដែលមានអាយុប្រហែលជា 2-3 ខែនោះចាប់តាំងពីពេលនោះមកគូរីតាក៏បានក្លាយទៅជាឃាតករដែលឈួតលីលាបំផុតក្រោយមកគាត់ក៏បានចាប់ផ្ដើមធ្វើសកម្មភាពម្ដងទៀតនៅយប់ថ្ងៃទី11ខែតុលាឆ្នាំ1948នៅពេលនោះគាត់បានផ្លាស់ទៅនៅខេត្តឈីបាដើម្បីលួចអីវ៉ាន់របស់ប្រជាជនដោយរាត់ដងនៅពេលនោះគាត់ក៏បានឃើញស្ត្រីម្នាក់ដែលមានអាយុ29ឆ្នាំនិងកូនស្រីចំនួន4នាក់កំពុងតែធ្វើដំណើរនៅជិតស្តុបផ្លូវដែកគ្រួសាររបស់ស្ត្រីម្នាក់នោះមានជីវភាពខ្វះខាតខ្លាំងមែនទែនហើយឈានឱកាសនៅក្នុងពេលនោះគូរីតាក៏បានដើរតួជាមនុស្សល្អដើម្បីជួយជូនក្រុមគ្រួសាររបស់ស្ត្រីម្នាក់នោះត្រឡប់ទៅផ្ទះវិញដោយគាត់បាននិយាយទៅកាន់ស្ត្រីម្នាក់នោះថាខ្ញុំនឹងជួយនាំអ្នកនិងកូនកូនរបស់អ្នកត្រឡប់ទៅផ្ទះវិញនៅពេលនោះដោយសារតែពេលយប់ផងស្ត្រីជាម្ដាយក៏បានយល់ព្រមឲ្យគូរីតាជូននាងនិងកូនកូនត្រឡប់ទៅផ្ទះវិញនៅពេលនោះប្រហែលជាម៉ោង1យប់ហើយនៅតាមផ្លូវមានច្រាំងថ្មគូរីតាក៏បានបញ្ចេញធាតុប៉ាត់របស់គាត់ដោយគាត់បានសំរួងភេទជាមួយស្ត្រីដែលជាម្ដាយនិងកូនកូនរបស់នាងប៉ុន្តែស្ត្រីជាម្ដាយមិនយល់ព្រមនោះទេដូច្នេះហើយគាត់ក៏បានតស៊ូប្រតាយប្រតបគ្នាយ៉ាងខ្លាំងជាមួយនឹងគូរីតាប៉ុន្តែដោយសារតែនាងជាមនុស្សស្រីមានកម្លាំងតន់សោទើបធ្វើឲ្យគូរីតាបានចាប់រំលោភនាងបានយ៉ាងជោគជ័យបន្ទាប់ពីបានរំលោភរួចរាល់គូរីតាក៏បានអាកោសម្លាប់ស្ត្រីនិងកូនកូនទាំង4នាក់នោះចោលតែម្ដងបន្ទាប់មកគាត់ក៏បានយកសាកសពរបស់ពួកគេទៅបោះចោលនៅក្នុងជ្រោះនៅក្បែរនោះបន្ទាប់ពីចាត់ការរួចរាល់គូរីតាក៏បានចោះទៅពិនិត្យយ៉ាងយកចិត្តទុកដាក់ដើម្បីចង់ដឹងថាពួកគេស្លាប់អស់ឬនៅនៅពេលនោះមានក្មេង3នាក់បានស្លាប់នៅនឹងកន្លែងប៉ុន្តែមានក្មេងម្នាក់ទៀតដែលជាកូនស្រីច្បងរបស់ជនរងគ្រោះបានរងរបួសធ្ងន់ហើយនៅពេលនោះគូរីតាមិនបានរកឃើញសាកសពរបស់ក្មេងស្រីម្នាក់នោះទេចំណែកឯក្មេងស្រីដែលនៅរស់នោះត្រូវបានគេរកឃើញដោយមនុស្សដែលនៅក្បែរនោះហើយក៏ត្រូវបានគេជួយសង្គ្រោះទាន់ពេលវេលាប៉ុន្តែជាអកុសលក្មេងស្រីម្នាក់នោះប្រហែលជាមិនបានចាំមុខឃាតករបានច្បាស់នោះទេរាល់បទអក្រិតដែលគូរីតាបានប្រព្រឹត្តគាត់តែងតែលុបបំបាត់ផលតាងដោយមិនបន្សល់ទុកនៅស្លាកស្នាមឬសាកសីណាមួយដែលបញ្ជាក់ថាគាត់គឺជាឃាតករនោះឡើយរហូតមកដល់ថ្ងៃទី13ខែមករាឆ្នាំ1952គូរីតាក៏ចាប់ផ្ដើមធ្វើសកម្មភាពជាលើកទី4ដោយគាត់បានលួចចូលទៅក្នុងផ្ទះរបស់ស្ត្រីវ័យចំណាស់ម្នាក់ដែលមានអាយុ63ឆ្នាំកំពុងតែរស់នៅជាមួយនឹងចៅស្រីម្នាក់ដែលមានអាយុ24ឆ្នាំគូរីតាបានលួចចូលទៅក្នុងផ្ទះនោះហើយសម្លាប់ពួកគេចោលតាំងពីនាក់តែម្ដងបន្ទាប់ពីគាត់បានសម្លាប់ហើយគាត់បានរំលោភទៅលើសាកសពរបស់ជនរងគ្រោះដូចជាពេលមុនយ៉ាងអញ្ចឹងប៉ុន្តែជាអកុសលលើកនេះគាត់មិនមានសំណាងដូចជាពេលមុននោះទេដោយសារតែកំឡុងពេលដែលគាត់បានសម្លាប់លោកយាយនិងក្មេងស្រីម្នាក់នោះគឺគាត់បានបន្សល់ទុកស្លាកស្នាមរៀបបាយរបស់គាត់រហូតដល់ទៅ3កន្លែងដូច្នេះហើយទៅធ្វើឲ្យខាងប៉ូលីសមានភាពងាយស្រួលក្នុងការស្វែងរកមុខឃាតករថាជាអ្នកណាឲ្យប្រកាសហើយខាងប៉ូលីសក៏បានចាប់ខ្លួនគូរីតាបានសម្រេចហើយនៅកន្លែងឃុំខ្លួនគូរីតាក៏បានអះអាងនឹងសារភាពថាគាត់បានប្រព្រឹត្តអំពើឃាតកម្មនេះចំនួន2ករណីផ្សេងទៀតជាមួយនឹងបទអក្រិតដ៏សាហាវព្រៃផ្សៃរបស់គាត់ខាងតុលាការក៏បានកាត់ទោសប្រហារជីវិតគាត់នៅខែធ្នូក្នុងឆ្នាំ1953ប៉ុន្តែដោយសារតែគាត់បានបង្ហាញថាគាត់មានជំងឺផ្លូវចិត្តដោយគាត់បានប្តឹងទៅកាន់ខាងឧត្តរដែលវាបានអូបន្លាយពេលសវនាការយ៉ាងយូរជាមួយគ្នានោះផងដែរនៅក្នុងកំឡុងពេលដែលគាត់នៅជាប់ឃុំឃាំងគូរីតាក៏បានសរសេរសៀវភៅមួយក្បាលដែលមានចំណងជើងថាកំណត់ត្រានៃការខំពុះពៀរគូរីតាក៏បានទាមទារឲ្យគេបោះពុម្ពសៀវភៅនេះហើយលក់វាដើម្បីយកប្រាក់ប៉ុន្តែរដ្ឋាភិបាលបានបដិសេធដោយសារតែសិភៅនេះពោពេញទៅដោយការស្អប់ខ្ពើមនិងអំពើដ៏សាហាវព្រៃផ្សៃគួរឲ្យខ្លាចដោយនៅក្នុងសិភៅនោះគូរីតាបានសរសេរថាការពីគាត់នៅក្មេងមានបរិសចំណាស់អកំបានម្នាក់បានមកប្រាប់គាត់ថាការគេងជាមួយនឹងនារីគឺជារឿងដែលសប្បាយខ្លាំងណាស់ជាពិសេសគឺនៅពេលដែលយើងបានប្រើអំពើហិង្សាទៅលើរាងកាយរបស់នាងជាងនេះទៀតនោះគូរីតាក៏បានបង្កបញ្ហាម្ដងទៀតដោយគាត់បានវាយទៅលើអ្នកត្រួតពិនិត្យពន្ធនាគារថែមទៀតផងរហូតមកដល់ក្នុងឆ្នាំ1954គូរីតាក៏ចាប់ផ្ដើមមានសកម្មភាពកាន់តែយ៉ាប់យ៉ឺនយ៉ាងខ្លាំងជាមួយនឹងជំងឺកន្ទួលរបស់គាត់គាត់បានព្យាយាមធ្វើបាបខ្លួនឯងដោយវាយជាមួយនឹងជញ្ជាំងឬក៏វត្ថុផ្សេងៗនៅក្នុងបន្ទប់ឃុំឃាំងក្រោយមកនៅថ្ងៃទី14ខែតុលាឆ្នាំ
ា1959គាត់ក៏ត្រូវបានតុលាការកាត់ទោសប្រហារជីវិតយ៉ាងឆ្វាក់ការដោយការសម្លាប់ជូកដើម្បីបិទបញ្ចប់នៅករណីដ៏គួរឲ្យរន្ធត់នេះនៅក្នុងប្រទេសជប៉ុនដែលគាត់បានប្រព្រឹត្តឡើងតាំងពីខែកុម្ភៈឆ្នាំ1948ដល់ថ្ងៃទី13ខែមករាឆ្នាំ1952បើគិតទៅជនរងគ្រោះដែលគាត់បានសម្លាប់សរុបទាំងអស់មានចំនួន8នាក់អូខេអញ្ចឹងរឿងក្តីរបស់យើងគឺចប់ត្រឹមតែប៉ុណ្ណឹងហើយអ្នកទាំងអស់គ្នាមានមតិយោបល់យ៉ាងណាដែរចំពោះរឿងក្តីមួយហ្នឹងកុំភ្លេច comment នៅខាងក្រោមវីដេអូមួយហ្នឹងផងណាអរគុណសម្រាប់ការតាមដានទស្សនាហើយក៏សូមជូនពរឲ្យអ្នកទាំងអស់គ្នាមានសុខភាពល្អនិងសំណាងល្អផងដែរ